ទៅវាបង្កើតបានទៅជាស្អីទៅជាសាសនាសាសនានឹងហើយដែលជាបៃតានៃវិទ្យាសាស្ត្រសប្តាហ៍ថ្ងៃហ្នឹងព្រោះសាសនានឹងហើយតែជាអ្នកបង្កើតនៅទស្សនវិជ្ជាទស្សនវិជ្ជាអត់មានអ្នកណាអ្នកបង្កើតគឺសាសនាអ្នកបង្កើតមកឃើញទេអញ្ចឹងសាសនាបង្កើតទស្សនវិជ្ជាទស្សនវិជ្ជានឹងហើយដែលបង្កើតគំនិតវិទ្យាសាស្ត្រដល់សប្តាហ៍ថ្ងៃហ្នឹងហើយមកដល់សប្តាហ៍ថ្ងៃហ្នឹងហើយដែលយើងមានការបារម្ភបារម្ភមិនទៅវិទ្យាសាស្ត្រវារីកចម្រើនលឿនពេកដល់អញ្ចឹងមនុស្សទាំងអស់បដិសេធសាសនាបដិសេធទស្សនវិជ្ជាគាត់យកទៅវិទ្យាសាស្ត្រអានឹងហើយដែលវាអត់មានអឺអត់មានភាពស៊ីមេទ្រីគ្នាវាលំអៀងថ្ងៃក្រោយភពផែនដីនឹងវានឹងអាចរលាយទៅតាមមហិច្ឆតានៃវិទ្យាសាស្ត្រនឹងឯងអញ្ចឹងហើយបានជាអ្នកសិក្សាមែនតើគាត់ថាពីរនឹងអត់ចោលបានមួយណាបានទេនេះសាសនានិងវិទ្យាសាស្ត្រចោលបានទេទស្សនវិជ្ជានិងវិទ្យាសាស្ត្រចោលបានតែថ្លឹងខុសគឺពិភពលោកណាលាយនេះខ្ញុំអធិប្បាយខ្លះខ្លះទេណា។